អញ្ញាតក្រុមនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនារីម្នាក់នៅកោះកុងសំងំផលិតមីល្ពៅមួយថ្ងៃរាប់រយគីឡូក្រាមចិត្តដប់ឆ្នាំហើយគ្រាន់តែមិនទាន់បញ្ចេញឈ្មោះ រឿងមីល្ពៅខ្មែរបានក្លាយជាប្រធានបទក្តៅកគុងបន្ទាប់ពីយុវជនម្នាក់នៅខេត្តបាត់ដំបងបង្ហោះបន្តបន្ទាប់និងសមិទ្ធផលថ្មីរបស់ខ្លួនរហូតទូរទស្សន៍និងសារព័ត៌មាននានាយកទៅចុះផ្សាយក្រោយមកក៏មានយុវជនម្នាក់ទៀតនៅខេត្តត្បូងឃ្មុំបានផលិតដែរចំណែកនៅពេលនេះនារីម្នាក់នៅក្នុងខេត្តកោះកុងក៏បានផលិតមីល្ពៅរហូតដល់ទៅរាប់រយគីឡូនៅក្នុងមួយថ្ងៃចិត្តដប់ឆ្នាំមកហើយគ្រាន់តែមិនទាន់បង្ហោះអ្វីឡើយ បើតាមប្រភពមួយបានបង្ហើបថាស្ត្រីឈ្មោះមូលីកាកំពុងផលិតមីល្ពៅនៅក្នុងក្រុងខេមរៈភូមិន្ទខេត្តកោះកុងហើយមនុស្សជាច្រើននៅទីនោះសុទ្ធតែបានស្គាល់ស្នាដៃរបស់នាងក្នុងមួយថ្ងៃម្ចាស់អាជីវកម្មផលិតមីរូបនេះអាចផលិតមីល្ពៅបានដល់ទៅរាប់រយគីឡូក្រាមប៉ុន្តែគ្រាន់តែមិនទាន់ប្រកាសផ្សាយខ្លាំង នៅពេលខាងមុខម្ចាស់អាជីវកម្មមីល្ពៅកោះកុងនឹងចូលរួមកម្មវិធីសម្ភាសន៍ជាមួយទូរទស្សន៍តាមពិតទៅមីល្ពៅរបស់អ្នកស្រីមូលីកាបានផលិតនៅក្នុងក្រុងខេមរៈភូមិន្ទចិត្តដប់ឆ្នាំមកហើយគឺមុនគេបង្អក្នុងកម្មវិធីទូរទស្សន៍នៅពេលខាងមុខអ្នកស្រីនឹងបកស្រាយលំអិតលើអាជីវកម្មផលិតមីល្ពៅដែលយុវជនខេត្តបាត់ដំបងអះអាងថាជាអ្នកស្រាវជ្រាវរកឃើញមុនគេនោះ បានបង្ហោះរូបភាពអមដោយពាក្យពេចន៍យ៉ាងដូចនេះថាស្ត្រីឆ្នើមទី1ផ្ដើមផលិតមីល្ពៅមុនគេបង្អស់ចិត្តដប់ឆ្នាំកន្លងមកនៅក្នុងក្រុងខេមរៈភូមិន្ទខេត្តកោះកុងបងស្រីមូលីកាម្ចាស់សិប្បកម្មរូបនេះនឹងទម្លាយអាចកំបាំងនៅលើកញ្ចក់ទូរទស្សន៍ថាតើមីសរសៃលឿងផលិតចេញពីផ្លែល្ពៅមកពីតំបន់ណាទើបមានរសជាតិឆ្ងាញ់ប្រកបដោយគុណភាពខ្ពស់និងមានការនិយមគាំទ្រច្រើនពីសំណាក់អតិថិជនក្នុងស្រុង ចាគឺតាមពិតទៅបងស្រីម្នាក់ដែលមានឈ្មោះថាមូលីកាគឺគាត់គឺជាអ្នកផលិតមីល្ពៅមុនគេបង្អស់នៅក្នុងប្រទេសកម្ពុជាដោយគាត់បានផលិតមីល្ពៅនេះអរយៈពេល7ដប់ឆ្នាំមកហើយគឺនៅក្នុងក្រុងខេមរៈភូមិន្ទខេត្តកោះកុងបងប្រុសម្នាក់ដែលជាអ្នកផលិតមីល្ពៅនៅក្នុងខេត្តបាត់ដំបងបានបង្ហោះថាគាត់គឺជាអ្នកផលិតមីល្ពៅដំបងគេបង្អស់នៅកម្ពុជា ទើបមានអ្នកយករូបរបស់លោកស្រីមកបង្ហោះដើម្បីបញ្ជាក់ថាគាត់ទេគឺជាអ្នកផលិតមីល្ពៅដំបងគេបង្អស់នៅកម្ពុជាយ៉ាងណាមិញនៅពេលខាងមុខនេះនឹងមានទូរទស្សន៍ទៅធ្វើការថតនៅសកម្មភាពក៏ដូចជាធ្វើបទសម្ភាសន៍ផ្ទាល់ជាមួយនឹងលោកស្រីមូលីកា ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា